ចង់ថាបងមាន challenge មួយបងឲ្យខាងនេះបងគាត់គេហៅថាបញ្ចេញទេពកោសល្យរបស់គាត់គឺគាត់ជេរខ្សែហ្នឹងបែបបាន10បាត់ហើយព្រោះហើយមានធម៌ពលខ្លាំងហើយចំណែកខ្សែជាតួ stand ដែលត្រូវទទួលយក។ OK បាទ។ បាទអញ្ចឹង casting ដំបូងនេះ casting ដំបូងអញ្ចឹងងាកចិត្តគាត់តិចតោះបាទហើយនៅបង កុំអមដៃកុំអមដៃទៅ កុំឲ្យអត់ដៃ 3 2 1 action បង។ អាតាហ៊ុយអាតាបានអាឆាអាឆ្មាអាចម្រៃអាថាទៀតអានេះឆាអាសាឆាហ៊ុយអីនេះណាអញចាំចាំធ្វើស្អីទៅអាតាបានចម្រៃចោលអញចាំចាំធ្វើស្អីទៅអញចាំយើងយកមកធ្វើស្អីហ៎យកធ្វើជាបងមេបងមែនទេហ៊ុយចង្រៃយកអញចាំធ្វើយើងជាមេបងមែនទេអញចាំខ្លាំងណាស់មែនទេអញរំលងចឹងមករំលងចឹងមកចង្រៃយករំលងអញមិនរំលងចឹងទេចង្រៃយក កុំលើកចឹងដៃហ៎ មកឥឡូវបងសួរឯងមិញគាត់សំដែងបានថាគាត់បញ្ចេញទេពកោសល្យឲ្យមើលគាត់ជេរប្រហែលពាក្យមិញ? No មិនបានដែរ។ លើបាត់ហើយ។ អូចូលសំដែងដំបូងអញ្ចឹង។